ប្រមូសិនពិសេសជាមួយនឹងផលិតផលមួយដែលវត្ថុធាតុដើមសំចេញពីប្រទេសកូរ៉េហើយនាំចូលផ្ដាច់មុខដោយក្រុមហ៊ុនខូស្មេតិកម្ដងម្ដងផងដែរអញ្ចឹងថ្ងៃនេះយើងមានប្រមូសិនពិសេសតាក់ទងជាមួយនឹងស្នូវីម៉ាស់ប៉ុន្តែឈប់មុននឹងប្រមូសិនពិសេសទៅកាន់អស់លោកអ្នកនាងខ្ញុំសូមណែនាំតាក់ទងជាមួយនឹងស្នូវីម៉ាស់ផងដែរស្នូវីម៉ាស់គឺជាប្រភេទម៉ាស់អប់មុខក្នុងមួយសប្ដាហ៍យើងធ្វើការអប់មុខបានចំនួន2ទ